សម្លចាប់ឆាយបើយើងស្លតាមរបៀបនេះឆ្ងាញ់ហើយទុកបានយូរថ្ងៃទៀតបងប្អូនបងប្អូនណាខ្លះចូលចិត្តញ៉ាំសម្លចាប់ឆាយតោះទៅមើលពីរបៀបខ្ញុំស្លទាំងអស់គ្នាណាមុននឹងចូលដល់របៀបធ្វើសូមបងប្អូនជួយ Like និង Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងណាបើនិយាយពីរឿងបន្លែវិញសម្រាប់សម្លចាប់ឆាយយើងអាចដាក់បន្លែបានច្រើនមុខណាបងអូនប៉ុន្តែសម្រាប់ខ្ញុំខ្ញុំដាក់តាខាត់ណាស្ពៃបូកូស្នៀតពោតការ៉ុតឆៃថាវត្រចៀកកណ្ដុរស្បែកជ្រូកនិងផ្សិតក្រៀមបើសិនជាបងប្អូនមានពពុះសណ្ដែកមួយមុខទៀតក៏បងប្អូនអាចដាក់បន្ថែមបានដែរប៉ុន្តែដោយសារតែថ្ងៃនេះខ្ញុំអត់មានពពុះសណ្ដែកទេឆ្អឹងស៊ុប1គីឡូជាមួយនឹងខ្ទឹមសបន្តិចបងប្អូនវិធីស្លអត់មានអីពិបាកណាស់ណាទេបងប្អូនជាដំបូងបងប្អូនដាក់ឆ្នាំងឲ្យក្តៅហើយចាក់ឆ្អឹងស៊ុបដែលយើងមានហ្នឹងចូលកូររំងាស់វារហូតទាល់តែវាបានដាច់ទឹកព្រៃទាល់ពីឃើញវាដាច់ទឹកព្រៃបានប៉ុណ្ណឹងហើយយើងអាចដាក់ទឹកជាចូលរំងាស់វាហើយគ្របទុករហូតដល់វាពុះបន្ទាប់ពីវាពុះហើយយើងបង់អំបិលប៊ីចេងទឹកត្រីចូលរំងាស់វាទុកប្រហែលជាកន្លះម៉ោងឲ្យផុយសាច់ល្អឥឡូវយើងទៅមើលពីរបៀបឆាវិញម្ដងយើងដាក់ខ្ទះឲ្យក្តៅហើយយើងដាក់ប្រេងឆាចូលដាក់ខ្ទឹមច្រាំដែលយើងច្រាំហើយហ្នឹងឆារហូតតទៅវាឡើងពងកន្លាតណាបងអូនបន្ទាប់ពីខ្ទឹមពងយើងឡើងឈ្ងុយចឹងហើយយើងអាចដាក់សាច់ជ្រូកចូលឆាហើយយើងដាក់ទឹកត្រីអំបិលប៊ីចេងស្ករប្រេងខ្យងតាមចំណង់ចំណូលចិត្តរបស់យើងអញ្ចឹងណាឆាវាត្រឡប់ចុះត្រឡប់ឡើងរហូតតតែឃើញវាដាច់ទឹកត្រីបានប៉ុណ្ណឹងយើងដាក់ផ្សិតក្រៀមចូលបន្ទាប់មកឆាផ្សិតក្រៀមនឹងរហូតតតែវាឡើងឈ្ងុយបន្តិចចាំយើងដាក់ស្បែកជ្រូកត្រាំនឹងចូលបងអូនត្រង់កន្លែងហ្នឹងបើសិនជាយើងមានហៃប៊ីយ៉ាហ៊ឺយើងដាក់ហៃប៊ីយ៉ាហ៊ឺចូលឆាជាមួយគ្នាទៅប៉ុន្តែសម្រាប់ខ្ញុំខ្ញុំអត់ញ៉ាំហៃប៊ីយ៉ាហ៊ឺទេអញ្ចឹងខ្ញុំអត់បានដាក់វាចូលទេយើងដាក់ត្រចៀកកណ្ដុរហ្នឹងឆាចូលជាមួយគ្នាឲ្យសព្វចឹងមកបន្ទាប់មកយើងអាចដាក់ការ៉ុតឆៃថាវចូលឆាមុនដោយសារតែប្រភេទការ៉ុតឆៃថាវហ្នឹងវាក្រផុយហ៎បងអូនសម្រាប់ប្រភេទបន្លែស្រស់បើសិនជាបងប្អូនមានបន្លែអីបងប្អូនដាក់តាមលំដាប់លំដោយវាអញ្ចឹងមកបងអូនយើងឆាវាចុះឆាវាឡើងរហូតតតែបន្លែហ្នឹងរៀងឆ្អិនបន្តិចបានយើងយកវាទៅបង់នៅក្នុងទឹកស៊ុបអញ្ចឹងណាឥឡូវហ្នឹងយើងក៏លែកមកមើលទឹកស៊ុបរបស់យើងវិញឆ្អឹងស៊ុបរបស់យើងបានឆ្អិនផុយល្អហើយយើងអាចបង់បន្លែដែលយើងឆាអំបាញ់មិញហ្នឹងដាក់ចូលទាំងអស់មកបងអូនបន្ទាប់ពីយើងបង់បន្លែដែលយើងត្រូវឆាហ្នឹងចូលគ្នាអស់ហើយបងប្អូនអាចភ្លក់មើលរសជាតិសាបប្រៃតាមចំណង់ចំណូលចិត្តរបស់យើងអញ្ចឹងទៅណាបន្ទាប់ពីយើងបានបង់បន្លែដែលយើងឆាហ្នឹងដាក់ចូលជាមួយនឹងទឹកស៊ុបដែលយើងស្ងោរហើយបងប្អូនអាចភ្លក់មើលរសជាតិវាប្រៃសាបអីតាមចំណង់ចំណូលចិត្តបងប្អូនហើយមួយទៀតយើងបន្តរំងាស់វាប្រហែលជាកន្លះម៉ោងទៀតបើកភ្លើងក្នុងកម្រិតមធ្យមបងប្អូនរំងាស់រហូតទាល់តែបន្លែហ្នឹងរៀងទន់ចូលជាតិគ្នាអញ្ចឹងណាឥឡូវនេះសម្លចាប់ឆាយរបស់នាងខ្ញុំបានឆ្អិនរួចរាល់ហើយបងប្អូនបងប្អូនអាចសាកធ្វើតាមរបៀបដែលខ្ញុំស្លពីខាងលើមកបានណាអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ជម្រាបលាបាយបាយ។